ទស្សនៈប្រចាំសប្តាហ៍លោក Diego Maradona អតីតកំពូលកីឡាករបាល់ទាត់ពិភពលោកនៅពេលអ្នកឈ្នះអ្នកនឹងមិនត្រូវគេយកទៅណាឡើយប៉ុន្តែប្រសិនបើអ្នកដើរមួយជំហានម្ដងមួយជំហានម្ដងដោយមានទំនុកចិត្តអ្នកអាចទៅបានឆ្ងាយខ្ញុំបានរកឃើញកីឡាករដែលនឹងទទួលមរតកកន្លែងរបស់ខ្ញុំនៅក្នុងវិស័យបាល់ទាត់អាហ្សង់ទីនហើយឈ្មោះរបស់គេគឺ Messi គេជាអ្នកដឹកនាំហើយកំពុងផ្ដល់មេរៀនបាល់ទាត់ដ៏ល្អប្រសិនបើខ្ញុំអាចសុំទោសហើយត្រឡប់ទៅក្រោយដើម្បីផ្លាស់ប្ដូរប្រវត្តិសាស្ត្របានខ្ញុំនឹងធ្វើប៉ុន្តែគោលដៅនៅតែជាគោលដៅអាហ្សង់ទីនបានក្លាយជាម្ចាស់ជើងឯកពិភពលោកហើយខ្ញុំគឺជាកីឡាករល្អបំផុតនៅលើពិភពលោកនៅពេលមនុស្សជោគជ័យគឺដោយសារតែការខិតខំប្រឹងប្រែងរបស់គេសំណាងមិនមានអ្វីដែលត្រូវប្រៀបជាមួយភាពជោគជ័យទេអ្នកអាចនិយាយរឿងជាច្រើនអំពីខ្ញុំប៉ុន្តែអ្នកមិនអាចនិយាយថាខ្ញុំមិនប្រថុយនោះទេអ្វីៗមិនច្បាស់លាស់និងមិនល្អទេនៅក្នុងពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះមានមនុស្សជាច្រើនបានទទួលស្គាល់ការពិតនេះ